ទិញណាយទិញណាយទិញណាយ អូន ទិញណាយអឺប៉ាមកហើយ មកដល់ហ្មងកូនប៉ា ប៉ាមក អូយមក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 នឹកកូនណាអូយ គាត់ទៅចុះពីឡានភ្លាមរកបីកូនភ្លាមហ្មង បើមៀ យ៉ាត់ធាក់អូន តាក់ធីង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 ឃើញទេ ផ្លាយគេផ្លាយគេ មើលទៅដុកដុកមកនេះ ទៀបកផ្លូវគេមើល ប៉ុណ្ណាណី កំមកលើកំមកហើយ អូយ ប៉ះមុខអូនផងមុខអូនឡើងពេញធា ប៉ាកូន ជើងម៉ាក់ម៉ាក់ឲ្យមុខហ៎ ប៉ាអូមើលគេបើមកលើដៃប៉ាឡើងស្ងៀម ស្ងាត់ឆឹង អូយ កក់ក្ដៅ នឹកប៉ាឯកូនអីអូយ គាត់ដាក់អីវ៉ាន់ភ្លាមមករកបីកូនភ្លាម បងនៅតែមកដល់ផ្ទះលឿនណាហឹម ស្ងាត់ឆឹង យ៉ាយ៉ាយ៉ាអូតប៉ាទៅកូនអឺតោះតោះតោះអឺចូលស៊ូប៉ាឯកូនអីប៉ាអីណែណែបីកូនប៉ាយកប៉ាយកបានទុកសិន បានទុកមក អឺ ម្ដាយច្រៀងបំពេកូនមាមុំកូនហើយកុំយំខ្លាចសត្វខំថាសត្វស៊ីមនុស្សមានពីរយ៉ាងម្ដាយច្រៀងត្រដាងឲ្យកូនចាំពេលកូនធំឡើងត្រូវចំណាំ ម្ដាយនឹងច្រៀងផ្ដាំដូចនឹងថាសត្វទីមួយនោះគឺសត្វល្ងងភ្នែកធំត្រនងខ្លាំងអង្ចាមានច្រើនពោពីពេញលោកាចាំស៊ីមនុស្សណាខ្ជិលរៀនសូត្រ សត្វល្ងងស៊ីមនុស្សឲ្យខ្វាំងភ្នែកសត្វនេះចម្លែកស៊ីរហូតវាស៊ីបញ្ញាមនុស្សរាប់កោតខ្ជិលមិនរៀនសោតល្ងងស៊ីបានសត្វទីពីរនោះគឺសត្វក្រកូនកុំត្រេកអរណាកល្យានភ្នែកវាធំធំប៉ុនប៉ុនចានចាំស៊ីសន្តានមនុស្សរាយមីសត្វក្រស៊ីមនុស្សឲ្យថោកទាបឲ្យដល់សភាពគេមើលងាយខ្ជិលមិនធ្វើការចាយខ្ជាខ្ជាយដេកចាំទំនាយឲ្យមានឯងលក់នៅកូនងាត់ឆឹងលក់នៅត្រឡប់គេងមករមនីចឹងឯងអត់ត្រឡប់យន្តរឹងទេព្រោះយន្តរឹងក្បួនវិទ្យាសាស្ត្រគឺគេអត់ឲ្យយល់ទេប៉ះពាល់ដល់ខួរក្បាលក្មេងក្លោខួរក្លោអីចឹងណាហើយណាមួយយល់ទៅគឺធ្លាប់បើខ្ញុំរវល់ធ្វើការអញ្ចឹងទៅមុខទៅបើសិនជាដាក់រឹងតតែចំណាយពេលអង្គុយយល់អូនអញ្ចឹងរមនីសុខចិត្តចំណាយពេលវេលា3ត្រឹម10នាទី15នាទីឲ្យគេគេងលក់ស្កប់អញ្ចឹងទៅយើងអាចដាក់ឲ្យគេគេងនៅលើពូកម្នាក់ឯងបានលក់2ទៅ3ម៉ោងអីយើងអាចធ្វើការងារផ្សេងផ្សេងបានហើយយើងកូនតូចអញ្ចឹងយើងចំណាយពេល3អញ្ចឹងទៅដើម្បីផ្ដល់ភាពកក់ក្ដៅឲ្យកូនណាព្រោះកម្របងប្អូនទាំងអស់គ្នាបើសិនជាយើងអត់ចំណាយពេល3ទេច្បាស់ជាស្ដាយក្រោយនៅពេលដែលកូនធំគឺយើងអត់បានទៅ3បំថ្នមថែអីទៀតទេអញ្ចឹងចំណាយពេល3អញ្ចឹងទៅសម្រាប់ខ្ញុំណារមនីបាន23ថ្ងៃហើយបងប្អូនចិត្តបានមួយខែហើយអញ្ចឹងខ្ញុំត្រៀមជាមួយនឹងសាប៊ូ Uwell Kit ដើម្បីដុសខ្លួនឲ្យអូនកក់សក់ហើយនឹងដុសមុខសាប៊ូនេះគឺ3 in 1មូលហេតុគឺអត់តន់ប្រើទេដោយសារអូនក្រោមអាយុមួយខែជាទូទៅគ្រូពេទ្យណែនាំឲ្យប្រើសាប៊ូឲ្យអូននៅពេលដែលអូនអាយុមួយខែទៅមួយខែកន្លះព្រោះស្បែកអូននៅខ្ចីអញ្ចឹងពេលដែលអូនអាយុគ្រប់មួយខែគឺខ្ញុំនឹងប្រើប្រាស់សាប៊ូ Uwell Kit នេះដើម្បីឲ្យអូនងូតទឹកចាដុសខ្លួនដុសមុខឬក៏កក់សក់គឺជាមួយគ្នាតែម្ដងណាសាប៊ូនេះគឺ organic 100%អត់ធ្វើឲ្យរោលស្បែកឬក៏រមាស់ឬក៏កាត់ស្បែកអូនទេហើយស្រួលរកមែនទែន Uwell Kit នេះគឺបងប្អូនអាចរកទិញបាននៅតាមម៉ាតតាមផ្សារទំនើបគ្រប់កន្លែងលក់គ្រឿងក្រអូបទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាកុំភ្លេចណា Uwell Kit។